មន្ត្រីជំនាញនៃអគ្គនាយកដ្ឋានកាពីនៅប្រើប្រាស់កិច្ចការប្រគល់បញ្ជានិងបង្ក្រាបការខ្លែងបន្លំរឹបអុសសាច់បង្កក់ខូចគុណភាពបានជិត2000តោននៅជិត11ខែឆ្នាំនេះគណៈត្រឹមមួយសប្តាហ៍រឹបអុសបានជាង17តោនមន្ត្រីជំនាញនៃអគ្គនាយកដ្ឋានកាពីនៅប្រើប្រាស់កិច្ចការប្រគល់បញ្ជានិងបង្ក្រាបការខ្លែងបន្លំហៅគាត់ថាកបប បានរៀបអស់ផលិតផលសាច់បង្កក់ចម្រោះនិងបង្កាស្រកខូចគុណភាពនិងមានផ្ទុកសារធាតុហាមខត់បានជាង17តោននៅក្នុងមួយសប្តាហ៍កន្លងមកនេះពោលគឺបន្តពីរដ្ឋធម្មការកម្ពុជាបញ្ជាឲ្យពង្រឹងការហាមខត់ការនាំចូលសាច់បង្កក់ខុសច្បាប់ឬខូចគុណភាពចូលមកទីផ្សារកម្ពុជា នៅក្នុងរយៈពេល11ខែនៅក្នុងរយៈពេល11ខែកន្លងនេះមន្ត្រីជំនាញនៃអគ្គនាយកដ្ឋានកបបបង្ក្រាបនិងរឹបអុសសាច់បង្កោកចម្រោះខូចគុណភាពនិងមានផ្ទុកសារធាតុហាមឃាត់បានចិត្ត2000តោនកើនឡើងប្រមាណ12%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន នាយជំនាញក្នុងវិស័យចិញ្ចឹមសត្វនៅកម្ពុជាបានចាត់តុកសកម្មភាពចុះត្រួតពិនិត្យរបស់មន្ត្រីជំនាញថាបានធ្វើឡើងយ៉ាងមានប្រសិទ្ធភាពហើយរំពឹងថាវិស័យចិញ្ចឹមសត្វនៅកម្ពុជានឹងល្អប្រសើរឡើងវិញនាពេលខាងមុខនេះឥឡូវក្រុមកងឯកសារពមាន Digital Came Bolomdomly ដូចតទៅអគ្គនាយកផានអូនប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំបានគូបញ្ជាក់ថា ក្រោយមានការណែនាំអំពីសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាមន្ត្រីជំនាញនៃអគ្គនាយកដ្ឋានក.ប.ប.ក្នុងនាមជាមន្ត្រីអធិការកិច្ចមហោបាហា ដែលទទួលបាននីតិសម្បទាជានគរបាលយុតិធមអនុវត្តច្បាប់ស្ដីពីសុវត្ថិភាពមហប ਹਾ បានចុះត្រួតពិនិត្យការចរាចរណ៍នៅតាមបណ្ដាឃ្លាំង Stock សាច់បង្កោនានានៅទូទាំងប្រទេសយ៉ាងសកម្មសម្ដៅជួយទប់ស្កាត់ការចរាចរណ៍ផលិតផលសាច់នាំចូលខុសច្បាប់មានសារធាតុគីមីឬមានចម្លងមេរោគដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ នឹងប៉ះពាល់ដល់ការប្រគត់ប្រជែងដោយស្មោះត្រង់ជាក់ស្ដែងនៅក្នុងរយៈពេល1សប្ដាហ៍កន្លងមកនេះមន្ត្រីជំនាញនៃអគ្គនាយកដ្ឋានកបបបានខាត់ទូផលិតផលសាច់បកកបានជាង16តោននិងបង្កាស្រស់ជាង1តោនដើម្បីអនុវត្តតាមនីតិវិធី ប៉ុន្តែបើគិតក្នុងរយៈពេល71ខែកន្លងបងនេះមន្ត្រីជំនាញបានរៀបអស់ផលិតផលសាច់បង្កកខុយគុណភាពមានផ្ទុកសារធាតុហាមឃាត់និងមេរោគចម្លងបានចិត្ត2000តោនយកទៅកំទេចចោលបើតាមការអះអាងរបស់អីដាមផានអូនដែលសារតែតម្រូវការទីផ្សារកានឡាវបាត់ល្មើសនៃការនាំចូលសាច់បង្កកមកពីបណ្ដាប្រទេសផ្សេងផ្សេងដែលត្រូវបានបង្ក្រាបមានការកើនឡើងប្រមាណ12%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022 ទន្ទឹមនឹងនេះថ្នាក់ដឹកនាំរូបនេះបញ្ញាថាអគ្គនាយកដ្ឋានកបបនិងសាខាជាមួយសមាគមពពាន់បង្កើតការចោទបណ្ក្រាបបង្កើនការចុះត្រួតពិនិត្យដោយផ្ទៀងផ្ទាត់លើលំនៅតាមបណ្ដាខេត្តស្តុកនិងចែកចាយសេចក្ដីណែនាំទូតតាមប្រទេសសំដៅជួយទប់ស្កាត់ការនាំចូលផលិតផលសាចនិងសុខគ្មានការអនុញ្ញាតឬគ្មានសវត្ថុភាពសម្រាប់អ្នកប្រើប្រាស់ពពាន់បញ្ហានេះដែរលោកស្រុនពៅប្រធានសមាគមអ្នកជិញ្ចឹមសត្វកម្ពុជាក៏តំកល់ឃើញថា ចាប់កាន់ពីរាជរដ្ឋាភិបាលបានដាក់ចេញវិធានការរុញមកគឺមន្ត្រីជំនាញពាក់ព័ន្ធបានចែងធ្វើប្រព័ន្ធបដកម្មការងារយ៉ាងមានប្រសិទ្ធភាពអ្នកជំនាញក្នុងវិស័យជញ្ចឹមសត្វរូបនេះបានຈັດតុសកម្មភាពរបស់មន្ត្រីជំនាញនៅពេលនេះថាគឺវាស្របនឹងអ្វីដែលខាសមាគមអ្នកជំនាញសត្វកម្ពុជាចង់បានជាយូរមកហើយហើយតាមរយៈសកម្មភាពបងក្រាបរបស់មន្ត្រីជំនាញលោករំផឹងថាវិស័យជញ្ចឹមសត្វនៅកម្ពុជានៅមានសកម្មភាពល្អប្រសើរឡើងវិញអ្នកជំនាញរូបនេះក៏សង្កល់ឃើញថាមកទល់ពេលនេះ កសិករជាអ្នកចិញ្ចឹមសានចាប់ផ្ដើមទទួលបានអរំសុបាយឡើងវិញបន្តពីពួកគេបានជួបប្រឈមនៅបញ្ហាដម្លាយសាច់សัตว์រស់ធ្លាក់ចុះជាច្រើនឆ្នាំមកហើយនោះនេះយើងឃើញហើយថាសត្វថ្ងៃនេះយើងឃើញថាកសិករយើងគាត់ប្រលំខ្លះគាត់នៅមិនអត់យូរចឹងណានឹងហើយកាត់ឋានក្រុមហ៊ុនខ្លះក៏គាត់ឈរស្ងោតតែឈរតឯងស្បថ្ងៃនេះយើងកំពុងតែចំជုပ်តែខ្លាចទៅជិះគូហើយនៅឆាយនៅឆាយយើងគ្មានទីសាណាស្បថ្ងៃនេះជោគមិនធំធំពេក នឹងហើយឥឡូវនេះក៏ມັນយើងខុសឆាអន្តររបស់ស្មណិជ្ជចេញមកវិញជឿជាក់ក្នុងសង្ឃឹមថាគាក្កស្គរដូចជាក្រុមហ៊ុនកាថាទាំងអស់ទទួលយោបល់ណានឹងហើយទទួលយោបល់ឲ្យនៅអសាតទៅក្នុងស្មណិជ្ជដែលលោកក្កគូទីរឿងវិស័យកិច្ចការហ្នឹងសូមជម្រាបថានៅក្នុងជំនួបរវាងរដ្ឋឧបាលជាមួយផ្នែកឯកជនលើកទី19កាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023ស្មណិជ្ជធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជា បានសម្រេចដាក់ចេញនៅវិធានការសំខាន់ៗមួយចំនួនដោយបញ្ជាឲ្យពង្រឹងការគ្រប់គ្រងលືការនាំចូលសាច់ជ្រូកបង្ក់មួនសុទ្ធនិងត្រីខុសច្បាប់ដែលមានម្លាយថោកនិងខូចគុណភាពដើម្បីការពារផលប្រយោជន៍របស់ប្រជាកសិករជាអ្នកចិញ្ចឹមសត្វនិងការពារសុខភាពរបស់ប្រជាពលរដ្ឋក៏ដូចជារសារការប្រគល់បិទចែងឲ្យស្មើភាពលືការធ្វើពាណិជ្ជកម្ម ជុំវិញបញ្ហានេះសម្តេចធិបតីហ៊ុនម៉ាណែតបានបញ្ជាឲ្យធ្វើវិសោធនកម្មអនុក្រឹត្យស្ដេចពិការដាក់ឲ្យប្រើប្រាស់បញ្ជីទំនេញហាំខွាន់និងទំនេញជាប់គម្រិតកំណត់ដើម្បីទ្រើឲ្យមានការស្នើសុំលិខិតអនុញ្ញាតពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចំពោះការនាំចូលសាច់ជ្រូកបកក់មួនសុទ្ធនិងត្រីសម្តេចធិនីការពិនិត្យគុណភាព និងការពារសុខភាពរបស់ប្រជាជនបន្តតាមលឿននេះសម្ដេចធិបតីក៏ជំរុញឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវប្រើប្រាស់ប្រព័ន្ធបញ្ចរតែមួយជាតិសម្រាប់សម្រួលដល់ការស្នើសុំលិខិតអនុញ្ញាតឲ្យបានលឿនផងដែរ